បាទពីទូចា៎នេះខ្ញុំក៏មិនច្រាតែជាមួយផៃខ្ញុំសិលាក្នុងខ្ញុំបាទញ៉ាំគុណក៏រួមគ្នាសំដែងរបស់មួយដែលមានចំណងជើងថាកាន់ត្រឹមត្រឹមត្រឹមបាទបាទហើយបាទទីដែរតែកញ្ញាជឿនឹងថាខុសទៅកន្លែងណាបាទចា៎អឺគេថាពេលនេះគឺនៅក្នុងវត្តអណ្ដឹងបាទប៉ុន្តែមុននេះបញ្ញាគឺយើងវត្តយើងផននៅវត្តមួយគឺនៅថាវត្ត